Cambodian Basic Course, Unit 2, Dialogue. Som tham rong tiet khmae su rien Som tham rong tiet khmae su rien Khmer Su Rien Khmer Su Rien Tha oi khlang tik tik na khom srap mon lư de Tha oi khlang tik tik na khom srap mon lư de Khmer Su Rien lư lư ế Khmer Su Rien lư lư ế Bạn, nẹ mần tốp, khmer su rien. Bạn, nẹ mần tốp, khmer su rien. Khmer Su Rien Khmer Su Rien Kom tha yut pik. Kom tha oi nhom tik. កុំថាយឺតពេកកុំថាឲ្យញាប់បន្តិចខ្មែរសូរៀនខ្មែរសូរៀនបានល្អអ្នកបន្ទាប់ខ្មែរសូរៀនបានល្អអ្នកបន្ទាប់ខ្មែរសូរៀនខ្មែរសូរៀនខ្មែរសូរៀនញាប់ពេកខ្ញុំស្ដាប់ប្រហែលទេញាប់ពេកខ្ញុំស្ដាប់ប្រហែលទេខ្មែរសូរៀនយឺតល្មមទេខ្មែរសូរៀនយឺតល្មមទេបាទបានឥឡូវខ្ញុំស្ដាប់បានហើយបាទបានឥឡូវខ្ញុំស្ដាប់បានហើយ Dialogue for comprehension សូមថាម្ដងទៀតខ្មែរសូរៀនខ្មែរសូរៀនថយខ្លាំងតិចតិចណាស់ខ្ញុំស្ដាប់មិនឮទេខ្មែរសូរៀនលោកលឺបាទអ្នកបន្ទាប់ខ្មែរសូរៀនខ្មែរសូរៀនកុំថាយឺតពេកខំថាញាប់បន្តិចខ្មែរសូរៀនបានល្អអ្នកបន្ទាប់ខ្មែរសូរៀនខ្មែរសូរៀនញាប់ពេកខ្ញុំស្ដាប់បានទេខ្មែរសូរៀនយឺតល្មមទេបាទបានឥឡូវខ្ញុំស្ដាប់បានហើយ Substitution drill A សូមថាតាមខ្ញុំសូមថាតាមខ្ញុំចាំចាំថាតាមខ្ញុំកុំកុំថាតាមខ្ញុំខំខំថាតាមខ្ញុំសូមសូមថាតាមខ្ញុំ Substitution drill B សូមថាម្ដងទៀតសូមថាម្ដងទៀតតាមខ្ញុំសូមថាតាមខ្ញុំគ្លានេះសូមថាគ្លានេះម្នាក់ម្ដងសូមថាម្នាក់ម្ដងម្ដងទៀតសូមថាម្ដងទៀតSubstitution drill C. កុំថាយឺតពេកកុំថាយឺតពេកញាប់កុំថាញាប់ពេកខ្លាំងកុំថាខ្លាំងពេកតិចកុំថាតិចពេក
យឺតកុំថាយឺតពេក Substitution drill D កុំថាញោមតិចកុំថាញោមតិចខ្លាំងកុំថាខ្លាំងតិចយឺតកុំថាយឺតតិចតិចកុំថាតិចតិច Response drill respond as directed by commands សុំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនកុំថាតាមខ្ញុំខ្មែរសូរៀនសុំថាតាមខ្ញុំឃ្លាដដែលខ្មែរសូរៀនចាំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនសុំថាម្ដងទៀតឲ្យខ្លាំងតិចខ្មែរសូរៀនសុំថាម្ដងទៀតឲ្យយឺតបន្តិចខ្មែរសូរៀនយឺតពេកខំថាញោមតិចខ្មែរសូរៀនកុំថាញោមពេកខំថាឲ្យញោមល្មមខ្មែរសូរៀនបានល្អឥឡូវសុំថាឃ្លាដដែលឲ្យតិចតិចខ្មែរសូរៀនខ្ញុំស្ដាប់មលឺទេសុំថាម្ដងទៀតឲ្យខ្លាំងតិចខ្មែរសូរៀនចាំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនបានល្អឥឡូវសុំបិទសភៅថាម្ដងទៀត Response drill repeat with books closed សុំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនកុំថាតាមខ្ញុំខ្មែរសូរៀនសុំថាតាមខ្ញុំឃ្លាដដែលខ្មែរសូរៀនសុំថាម្ដងទៀតឃ្លាដដែលខ្មែរសូរៀនចាំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនសុំថាម្ដងទៀតឲ្យខ្លាំងតិចខ្មែរសូរៀនសុំថាម្ដងទៀតឲ្យយឺតបន្តិចខ្មែរសូរៀនយឺតពេកខំថាឲ្យញោមបន្តិចខ្មែរសូរៀនកុំថាញោមពេកខំថាឲ្យញោមល្មមខ្មែរសូរៀនបានល្អឥឡូវសុំថាឃ្លាដដែលឲ្យតិចតិចខ្មែរសូរៀនខ្ញុំស្ដាប់មិនឮទេសុំថាម្ដងទៀតឲ្យខ្លាំងតិចខ្មែរសូរៀនចាំថាតាមខ្ញុំខ្មែរសូរៀនខ្មែរសូរៀនបានល្អឥឡូវសុំបិទសភៅថាម្ដងទៀតEnd Unit 2.